្ពុជាមានអូរព្រៃស្ទឹងទន្លេហូរកាត់ខ្វាត់ខ្វែងដែលជាប្រភពនៃការដឹកជញ្ជូនផ្លូវទឹកដ៏សំខាន់ផ្លូវទឹកដែលអាចធ្វើនាវាចរបានមានប្រវែង 1,750 គីឡូម៉ែត្រក្នុងនោះទន្លេមេគង្គមានចំណែក 30% ទន្លេសាបនិងបឹងទន្លេសាបប្រហែល 15% ទន្លេបាសាក់ 5% និងផ្លូវទឹកផ្សេងទៀតប្រហែល 50% ប៉ុន្តែនារដូវប្រាំងនាវាចរមានប្រវែងសរុបត្រឹមតែ580គីឡូម៉ែត្រដែលនេះបង្ហាញនូវភាពប្រែប្រួលដ៏គួរឲ្យកត់សម្គាល់We active ជីវិតកាន់តែរីករាយកាន់តែរស់រវើករដ្ឋាភិបាលបាននឹងកំពុងជំរុញការអភិវឌ្ឍកំពង់ផែតាមដងទន្លេខណៈដែលការដឹកជញ្ជូនតាមផ្លូវទឹកមានសារៈសំខាន់ណាស់ដោយមានភាពចំណេញច្រើនតាមរយៈការដឹកជញ្ជូនបានច្រើនកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍កាត់បន្ថយតម្លៃដឹកទំនិញនិងកាត់បន្ថយការខូចខាតផ្លូវថ្នល់និងចូលរួមជំរុញកំណើនសេដ្ឋកិច្ចឯកសារផែនការមេគ្រប់ជ្រុងជ្រោយស្ដីពីប្រព័ន្ធដឹកជញ្ជូនអន្តរមិជបៃនិងភស្តុភារកម្មកម្ពុជាបានបង្ហាញថាកម្ពុជាមានកំពង់ផែទន្លេសំខាន់ៗចំនួន19រួមមាន1ផែរណបពហុបំណងទន្លេបិណ្ឌឬហៅថា UMP 2ផែក្រចេះ3ផែស្ទឹងត្រែង4ផែសៀមរាប5ផែបាត់ដំបង6ផែពោធិ៍សាត់7ផែកំពង់ឆ្នាំង8ផែពហុបំណងឬហៅថា TS3 9ផែអ្នកដំណើរនិងទេសចរឬហៅថា TS1 10ផែរណបពហុបំណងឬហៅថា TS11 ស្ថិតនៅរាជធានីភ្នំពេញ11ផែកុងតឺន័រថ្មីឬហៅថា LM17 12ផែព្រែកអញ្ចាញឬហៅថា UM1 នៅខេត្តកណ្ដាល13ផែកោះរកាឬហៅថា LM26 នៅខេត្តព្រៃវែង14ផែព្រែកក្ដាម15ផែបឹងកេត16ផែអូស្មាញ17ផែកំពង់លែង18ផែមេគង្គនិង19ផែសុវណ្ណភូមិព្រមទាំងចំណត់ផែទេសចរនិងចំណត់ផែប្រេងអូស្មាញរបស់ក្រុមហ៊ុនឯកជនមួយចំនួនទៀតយ៉ាងណាមិញដោយសារការប្រែប្រួលនៃកម្ពស់ទឹកតាមរដូវនិងកន្លងផ្លូវខ្លះមិនអាចឲ្យនាវាចរាចរបានដោយរលូនផ្លូវនាវាចរមួយភាគធំមិនអាចឲ្យនាវាចំណុះ1000តោនឆ្លងកាត់ពេញមួយឆ្នាំបានឡើយជាស្ដែងកន្លងផ្លូវខ្លះនៃតំបន់បឹងទន្លេសាបនិងទីតាំងភ្ជាប់ជាមួយទន្លេសាបចំណុចប្រសពរវាងខេត្តក្រចេះនិងស្ទឹងត្រែងព្រមទាំងកន្លងនៃទន្លេមេគង្គភ្ជាប់ទៅប្រទេសវៀតណាមដែលជម្រៅទឹកមិនជ្រៅគ្រប់គ្រាន់និងបង្កផលលំបាកដល់នាវាចំណុះធ្ងន់ឆ្លងកាត់បន្ថែមលើសពីនេះទៀតលក្ខខណ្ឌនាវាចរតាមព្រំដែនកម្ពុជាឡាវមិនអំណោយផលដោយសារកម្ពស់ទឹកមានភាពខុសគ្នាខ្លាំងដែលរារាំងដល់ការអភិវឌ្ឍការដឹកជញ្ជូនតាមផ្លូវទឹករវាងប្រទេសទាំងពីរប្រឈមនឹងកត្តាធម្មជាតិបូករួមទាំងថ្លៃដឹកជញ្ជូនខ្ពស់និងសកម្មភាពដឹកជញ្ជូននៅតិចការទាញយកអត្ថប្រយោជន៍ពីការដឹកជញ្ជូនតាមផ្លូវទឹកទន្លេរបស់កម្ពុជាឱ្យអស់សក្តានុពលតម្រូវឱ្យមានការវិនិយោគបន្ថែមឱ្យបានច្រើននិងប្រកបដោយប្រសិទ្ធភាពខ្ពស់រដ្ឋាភិបាលកម្ពុជាក៏ទើបប្រកាសដាក់ឲ្យប្រើប្រាស់ច្បាប់ស្ដីពីការដឹកជញ្ជូនតាមផ្លូវទឹកច្បាប់នេះកំណត់អំពីការគ្រប់គ្រងនិងការអភិវឌ្ឍវិស័យដឹកជញ្ជូនតាមផ្លូវទឹកនិងកំពង់ផែនៃព្រះរាជាណាចក្រកម្ពុជាក្នុងគោលបំណងដើម្បីរក្សាសណ្ដាប់ធ្នាប់ធានាសុវត្ថិភាពសន្តិសុខនៃការដឹកជញ្ជូនតាមផ្លូវទឹកព្រមទាំងការកសាងនិងថែរក្សាការពារហេដ្ឋារចនាសម្ព័ន្ធពាក់ព័ន្ធនិងរួមចំណែកការពារបរិស្ថានព្រមទាំងផ្ដល់កាលានុវត្តភាពវិនិយោគនិងការប្រកួតប្រជែងប្រកបដោយតិធម៌សមធម៌និងដំណាភៀមសម្រាប់បម្រើពាណិជ្ជកម្មជាតិនិងអន្តរជាតិនិងត្រួតត្រងការអភិវឌ្ឍសេដ្ឋកិច្ចជាតិ។